សូត្រីទាំងអស់គ្នាថ្ងៃនេះសូមនិយាយទីអំពីសារីតា Miss Universe Cambodia 2020 ខ្ញុំបានលើកយកបេក្ខនារីនៅក្នុង GG Pageant ជាមួយនាងនៅក្នុងវីដេអូ TikTok ទេហើយនេះគឺជាវីដេអូទីមួយហើយចង់ប្រាប់អ្នកទាំងអស់គ្នាថាសារីតាគឺជាមនុស្សដែលងាយងាយស្រួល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 ស្
ទីកោទី 2 professional MC អញ្ចឹងបើសិនជាបានកាន់ microphone គាត់ មានចំណេះផងមានទាំងជំនាញមានទាំងភាសានៅអនុញ្ញាតដឹងថានឹងមានរឿងអីឡើង she gonna make you see wow អញ្ចឹង support her on your journey ហើយគុំ មានពាក្យសម្ដីតោះតែងអីជាមួយនឹងប្រទេសផ្សេងៗ be kind to each other and Sarita be you be confident be the